សេចក្តីបងប្អូនទាំងអស់គ្នាបងប្អូនមួយរយៈកาลចុងក្រោយនេះเพจរបស់ខ្ញុំផុសវីដេអូជាច្រើនដែលតាក់ទងនឹងសិល្បៈវប្បធម៌របស់ខ្មែរយើងជាពិសេសគឺរបាំនៅក្នុងគោលបំណងផ្សព្វផ្សាយទៅកាន់ពិភពលោកខាងក្រៅឲ្យបានឃើញនិងបានស្គាល់ថាទាំងនេះគឺជាសិល្បៈវប្បធម៌របស់ប្រទេសកម្ពុជាយើងក្នុងវីដេអូរបស់ខ្ញុំជាច្រើនដែលខ្ញុំបានផុសអំពីការសម្ដែងរបាំរបស់ខ្មែរ តែងតែតទួលបានការរិះគន់ជាច្រើនពីសំណាក់ប្រជាជនប្រទេសខាងលោករបស់យើងហ្នឹងបងប្អូនបាទរបបនេះគឺរបស់គេរបបនោះគឺរបស់គេ copy style រំពីគេសំលីបំពែកហ្នឹងក៏ style តាមគេអូទាំងសពទាំងគ្រប់មកបងប្អូនបាទយូរយូរទៅឲ្យតែផុសទៀតតងទៅនឹងរបបរបស់ខ្មែរយើងនេះណាគេថា ជារបស់គេគេថាយើងនឹង copy របាំមកពីគេក្នុងនាមខ្ញុំជាអ្នកផលិតវីដេអូនឹងផ្សព្វផ្សាយវីដេអូដែលតាក់ទងទៅនឹងសិល្បៈវប្បធម៌របស់ខ្មែរយើងនឹងខ្ញុំមានអារម្មណ៍ថាជំនឿជាតិមួយនឹងមានគឺចិត្តចំអៀតមែនទែនបងប្អូនចិត្តចំអៀតចិត្តចំអៀតចង្អន់មែនទែនយើងនឹងឲ្យថាប្រទេសកម្ពុជាយើងនឹងប្រទេសខាងលិចនឹងគឺមានសិល្បៈវប្បធម៌នឹងគឺស្ដៀងគ្នាទាំងភាសា អាទ bon ាំងពិធ bon ីប៉ុនផ like ្សេងផ្សេងគឺស្តៀងគ្នាប៉ុន្តែពួកគេអត់គិតចឹងទេពួកគេគិតអានេះខ្ញុំនិយាយតែប្រជាជនមួយចំនួនតូចហ្នឹងទេបានមិនមែននិយាយទាំងអស់ទេនិយាយតែប្រជាជនមួយចំនួនតូចដែលគាត់មានចិត្តចង iel គាត់គាត់គិតថាឲ្យតែអវ័យដែលយើងមានហ្នឹងគឺសិតតែរបស់គាត់ហ្មងសិតតែ copy ពីគាត់ហ្មងសម្រាប់វីដេអូនេះខ្ញុំចង់បង្ហាញជូនបងប្អូន អាយចង់សួរមតិយោបល់បងប្អូនក្នុងនេះបងប្អូនជាជួយចិត្តខ្មែរនៅពេលដែលបងប្អូនបានឃើញនឹងបានលឺបានដែរអាខមមិនរិះគន់អំពីសិល្បៈបព៌ធរបស់យើងថាជារបស់គេនឹងក្នុងចិត្តអារម្មណ៍របស់បងប្អូននឹងយល់យ៉ាងម៉េចដែរហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អអ្វីផ្សេងផ្សេងដែលតេតតូននឹងអអ្វីដែលខ្ញុំបានលើកឡើងខាងលើសូមបងប្អូនបញ្ចេញមតិយោបល់នៅក្នុងខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ សម្ដីគុណជួបគ្នានៅវីដេអូក្រោយ